អ្នកចាំទីរបស់ក្រមបាល់ទាត់ក្រសួងកាពីជាតិកីឡាករអ៊ំសេរីរតបានបញ្ជាក់ប្រាប់ក្រុមការងារព័ត៌មានកីឡាប៉ូលី5ថាស្ថានភាពរបួសរបស់ខ្លួនបានវិវត្តទៅរកភាពល្អប្រសើររហូតដល់ 85% ហើយចំណែកឯ 15% ទៀតនឹងព្យាយាមជំនះឲ្យបានមុនរដូវកាលថ្មីបើកនៅពាក់កណ្ដាលខែកុម្ភៈខាងមុខនេះយ៉ាងណាមិញនៅពេលដែលសួរសំណួរតាក់ទងនឹងការចាក់ចែងរបស់បងប្រុសខ្លួនកីឡាករអ៊ំវិចិត្រនោះប្អូនប្រុសរូបនេះបានប្រាប់ពីអារម្មណ៍ពិតរបស់ខ្លួនយ៉ាងដូចនេះក៏សម្រាប់ការចាក់ចែងរបស់បងប្រុសរបស់ខ្ញុំនេះគឺជាកត្តាមួយដែលធ្វើឲ្យខ្ញុំនិយាយទៅសម្ពាធកាន់តែខ្លាំងតែបើសម្រាប់គាត់គឺគាត់ទទួលបានបទពិសោធន៍ថ្មីជាមួយក្លឹបថ្មីដល់ពេលអញ្ចឹងការប្រកួតប្រជែងទាំងនៅក្លឹបថ្មីទាំងខ្ញុំនៅក្លឹបចាស់គឺមានការប្រកួតប្រជែងគ្នាបើសិនជាយើងនៅទាំងពីរនាក់យើងអត់អាចថាការប្រកួតប្រជែងគ្នាបានព្រោះអីពេលខ្លះគ្រូគាត់អត់អាចសម្រេចចិត្តថាដាក់លេងដល់ពេលអញ្ចឹងពេលខ្លះវាពិបាកនិយាយហ្មងនិយាយទៅបើសម្រាប់ទៅក្លឹបថ្មីអញ្ចឹងគឺយើងអាចបញ្ចេញសមត្ថភាពបាន 100% សម្រាប់ខ្ញុំពីអ្នកបងប្អូនខ្ញុំបាទទាត់វាតែងតែមានការប៉ះគ្នាអញ្ចឹងបងមិនថាបងប្រុសប្អូនប្រុសអីឲ្យតែពេលប៉ះគ្នាគឺអត់គិតថាបងប្រុសបងប្រុសគឺយើងជាក្រុមផ្សេងគ្នាយើងត្រូវតែបង្ហាញឲ្យ 100% អ៊ំសេរីរតក៏បានបញ្ជាក់ពីការតាំងចិត្តរបស់ខ្លួនជាមួយក្រុមក្រសួងកាពិជាតិសម្រាប់រដូវកាលឆ្នាំ2020ខាងមុខនេះផងដែរបាទសម្រាប់ខ្លួនខ្ញុំផ្ទាល់នេះគឺខ្ញុំឆ្នាំនេះខ្ញុំអាចបង្ហាញខ្លួនជាមួយក្លឹបម្ដងទៀតពួកឯងខ្ញុំមានបញ្ហារបួសនៅឆ្នាំមុនខ្ញុំតាំងចិត្តថាខ្ញុំនឹងបញ្ចេញសមត្ថភាពដែលខ្ញុំបានបាត់បង់ពីមុនដើម្បីបង្ហាញឲ្យក្លឹបបានឃើញសមត្ថភាពខ្ញុំពីមុនមកវិញហើយនឹងជាពិសេសគឺអ្នកគ្រប់គ្រងសម្រាប់ខ្ញុំហើយតាំងចិត្តថាឆ្នាំនេះគិតថាវាមិនអោយថាឡើងលេខទៀតខ្ញុំសង្ឃឹមថាខ្លួនខ្ញុំខ្ញុំនឹងព្យាយាម 100% ធ្វើម៉េចឲ្យក្លឹបខ្ញុំកាន់តែប្រសើរជាងឆ្នាំចាស់សូមបញ្ជាក់ថាអ៊ំស្រីរតចូលលេងនៅក្លឹបបាល់ទាត់ក្រសួងកាពិជាតិតាំងពីឆ្នាំ2011ម្ល៉េះតែមុនប្រឡូកចូលវិស័យកីឡាបាល់ទាត់អ្នកចាំទីរូបនេះធ្លាប់ជាកីឡាករបាល់ទះម្នាក់ផងដែរដោយគេមានឪពុកជាអតីតកីឡាករបាល់ទះជម្រើសជាតិនាមឡុងទូសវត្តឆ្នាំ90អ៊ំស្រីរតបានប្រាប់ថាឪពុករបស់ខ្លួនគឺលោកអ៊ំសុកក៏ជាគ្រូបង្វឹកបាល់ទះម្នាក់ដែរនៅក្លឹបបាល់ទះក្រសួងកាពិជាតិប៉ុន្តែបងប្អូនត្រកូលអ៊ំទាំងពីរសម្រាប់ចាប់យកអាជីពជាអ្នកចាំទីបាល់ទាត់ជិត10ឆ្នាំមកហើយនៅពេលនេះបងប្រុសរបស់គេកីឡាករអ៊ំវិចិត្របានចាក់ចេញទៅចូលរួមជាមួយនឹងក្រុមភ្នំពេញក្រោនខណៈដែលអ៊ំសេរីរតបញ្ជាក់ថាគ្មានបំណងចាក់ចោលត្រនំចាស់របស់ខ្លួនឡើយ